សូមជម្រាបសួរប្រិយមិត្តពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានព័ត៌មានតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់គ្នាចាខណៈពេលនេះនាងខ្ញុំសូមលើកយកអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាពុទ្ធោលោកស័ក4កន្លះឌួងណាគ្រីបាញ់សម្ដៅលើពីអ្នកប្តីប្រពន្ធ5គ្រាប់ពេលនេះស្ត្រីរងគ្រោះរលូតកូនក្នុងផ្ទៃហើយដោយសារតែតក់ស្លុតនិងស្នូកំភ្លើងចាចាំមុននឹងចូលដល់ព័ត៌មានសូមប្រិយមិត្តពុកម៉ែបងប្អូនមេត្តាចុច Subscribe Like និង Share ម្នាក់មួយដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃមានករណីបាញ់បោះសេរីដោយបុគ្គលឌួងណាគ្រីមានតួនាទីជាអនុប្រធាននាយកដ្ឋាននគរបាលប្រមត្តន់នៃក្រសួងមហាផ្ទៃបានបើកការបាញ់ប្រហារមួយមកលើរថយន្តជនរងគ្រោះ2នាក់ប្តីប្រពន្ធចំនួន5គ្រាប់ប៉ងយកជីវិតចាធ្វើឲ្យកក្រើកពេញបណ្ដាញសង្គមយ៉ាងណាមិញអ្វីដែលគួរឲ្យសោកស្ដាយនោះទោះបីជាជនរងគ្រោះមិនបានរងរបួសក្តីតែស្នូគ្រាប់កំភ្លើង5គ្រាប់ដែលបាញ់សម្ដៅមកនោះធ្វើឲ្យស្ត្រីរងគ្រោះបានរលូតកូន3ខែក្នុងផ្ទៃដោយសារតែមានការតក់ស្លុតខ្លាំងពេកខណៈដែលគ្រាប់កំភ្លើងបាញ់ចាបានបាញ់ទម្លុះកញ្ចក់រថយន្តសម្ដៅមកខ្លួនបុរសជាស្វាមីបានឲ្យដឹងថាភរិយាលោកបានរលូតកូនក្នុងផ្ទៃក្រោយកើតហេតុភ្លាមៗគាត់សន្លប់បាត់បង់ស្មារតីនិងបញ្ជូនទៅកាន់មន្ទីរពេទ្យពេលត្រឡប់មកផ្ទះវិញស្រាប់តែធ្លាក់ឈាមទើបដឹងថារលូតកូនចាគួររំលឹកថាលោកវិរៈសណៃតូស័ក4កន្លះឌួងណាគ្រីមានតួនាទីជាអនុប្រធាននាយកដ្ឋាននគរបាលប្រមត្តន់នៅក្រសួងមហាផ្ទៃបានបើកការបាញ់ប្រហារមួយមកលើរថយន្តជនរងគ្រោះចំនួន5គ្រាប់មិនត្រូវបានសមត្ថកិច្ចបញ្ជូនទៅកាន់តុលាការដើម្បីកាត់ទោសនោះឡើយចាដោយត្រឹមតែបញ្ជូនទៅកាន់នាយកដ្ឋានតម្រួតប័ណ្ណបញ្ជានៃអគ្គស្នងការដ្ឋាននគរបាលជាតិដើម្បីដាក់វិន័យតាមកម្លាំងចាតាមកងកម្លាំងនគរបាលទៅវិញចាចាស្ត្រីដែលជាជនរងគ្រោះដោយសារតែតក់ស្លុតនិងស្នូកំភ្លើងខ្លាំងពេកចាឥឡូវនេះបានរលូតកូនបាត់ទៅហើយចាតែលោកស័ក4កន្លះវិញមិនត្រូវបានយកទៅផ្ដន្ទាទោសទេគ្រាន់តែបញ្ជូនទៅអគ្គស្នងការដ្ឋានតម្រួតចាដើម្បីដាក់ពិន័យតាមចាតាមកងកម្លាំងនគរបាលតែប៉ុណ្ណោះចាសូមអរគុណសម្រាប់ការតាមដានទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនសូមអរគុណសូមជម្រាបលា